បណ្ដាឆ្កែចូលព្រៃរកថ្នាំបុរាណត្រូវខ្ទីងវត្តរបួសធ្ងន់ប្រមម្នាក់បានរករបួសធ្ងន់បន្ទាប់ពីបណ្ដាឆ្កែចូលទៅក្នុងព្រៃដើម្បីរកថ្នាំបុរាណហើយត្រូវសัตว์ខ្ទីងមួយក្បាលវត្តជនរងគ្រោះបាននិយាយកាលពីថ្ងៃម្សិលមិញឯមន្ទីរពេទ្យបង្អែកខេត្តប៉ៃលិនថាហេតុការណ៍នេះគឺបានកើតឡើងតាំងតែពីថ្ងៃទី22ខែសីហានៅចំណុចអូស្លាវភូមិភ្នំដំបងសង្កាត់អូតាវ៉ៅក្រុងប៉ៃលិនខេត្តប៉ៃលិនជនរងគ្រោះត្រូវបានគេស្គាល់ឈ្មោះថាព្រៀមសុខនភេទប្រុសអាយុ38ឆ្នាំមុខរបរជាកសិករមានប្រពន្ធឈ្មោះសេងពៅអាយុ25ឆ្នាំស្នាក់នៅភូមិឃុំកាត់ហេតខាងលើជនរងគ្រោះបាននិយាយថានៅថ្ងៃកាត់ហេតគាត់បានបណ្ដាឆ្កែចំនួន5ក្បាលចូលទៅក្នុងព្រៃដើម្បីរកថ្នាំបុរាណប៉ុន្តែពេលទៅដល់ចំណុចខាងលើក៏មានសัตว์ខ្ទីងមួយក្បាលទម្ងន់ប្រមាណ600គីឡូក្រាមស្ទុះមកវត្តចំផ្លូវខាងស្ដាំរបស់គាត់ហើយឆ្កះឡើងលើរួចក៏ក្រវីចុះក្រវីឡើងក្រនគ្រានោះគឺគាត់ក៏បានយកកំបិតដែលកាន់ជាប់នឹងដៃកាត់ចំច្រមុះខ្ទីងហើយដោយមានឆ្កែជួយផងទើបខ្ទីងទម្លាក់គាត់ដោយបោកផ្ទប់នឹងដីរួចរត់ចូលព្រៃបាត់គួរមកចារថានេះគឺជាករណីទី1ហើយដែលកើតមាននៅក្នុងខេត្តប៉ៃលិនក៏ដូចជានៅក្នុងប្រទេសកម្ពុជាដែលសัตว์ខ្ទីងដ៏កម្របានវាយប្រហារមកលើមនុស្សខណៈដែលកន្លងទៅនៅក្នុងខេត្តមួយនេះគេធ្លាប់តែប្រទះឃើញជ្រូកព្រៃនិងខ្លាឃ្មុំវាយប្រហារនោះ។